នេះជា game Blox Fruit ហើយខ្ញុំធ្វើការfarm level Blox Fruit ពី level 1រហូតដល់ level 50នៅក្នុងវីដេអូ episode ទី1នេះហើយអ្នកគ្នាកុំភ្លេចជួយចុច like subscribe ម្នាក់មួយផងជំហានដំបូងយើងធ្វើការទៅដាក់ quest ដើម្បី farm level។ Quest ដំបូងគឺគេឲ្យវាយ NPC ចំនួន5អ្នកគ្នាបាទចាអឺគឺ NPC នេះផុយផុយទេគឺ level 5 level ខ្ញុំ level 1វា NPC level 5អញ្ចឹងរៀងស្រួលវាយខ្ញុំខ្ជិលនិយាយសាមតប៉ែឡែលោតច្រើនណាស់គ្នាគឺជួបគ្នានៅអឺ level 10ទាំងអស់គ្នាបាទឥឡូវនេះខ្ញុំធ្វើការទៅទិញដាវដើម្បី farm level ឲ្យស្រួលជាងមុនណាគ្នាយើង។ OK ឥឡូវយើងទិញដាវបានហើយគឺដាវឈ្មោះកាតាណាបាទឥឡូវនេះយើង level 10ហើយយើងធ្វើការដាក់ map ដើម្បីទៅកោះថ្មីបាទជំហានដំបូងយើងត្រូវការទិញទូកហ្នឹងឯងបើយើងមិនទិញទូកមានអីជិះបាទអាកន្លែងហ្នឹងខ្ញុំទិញទូកអត់បានបាទមិនដឹងការថៃបាទខ្ញុំចុច NPC ហ្នឹងហើយវាទិញទូកអត់បានមិនដឹងបែកថ្នាំអីវាតើខ្ញុំចុច NPC អាពាក់អាវពណ៌ក្រហមហ្នឹងបានទិញទូកបានឥឡូវយើងទិញទូកបានហើយយើងធ្វើដំណើរទៅកាន់កោះថ្មីតែម្ដងទៅអាកន្លែងនេះខ្ញុំហក់ឡើងពិបាកតាំងមែនទែនបាទឥឡូវយើងមកដល់កោះអីឈ្មោះ Jungle ហើយបាទជំហានដំបូងហ្នឹងយើងគ្មានធ្វើអីទេគឺក្រៅពី farm level ដាក់ quest farm level ដដែលអាកន្លែងមិញខ្ញុំហក់ឡើងកើតក៏ដើរមកកន្លែងស្ពាននេះដើម្បីឡើងទៅដាក់ quest តែម្ដងទៅឥឡូវនេះយើងធ្វើការដាក់ quest ទៅបាទពីក្រោយពេលយើងទទួលបាន quest ហើយយើងធ្វើការទៅ farm level តែម្ដងបាទ OK កន្លែងនេះខ្ញុំដើរៗក៏បានឃើញផ្លែឈើអាផ្លែឈើគេធ្វើ haki ហ្នឹងប៉ុន្តែគេធ្វើនៅសមុទ្រទី2ឥឡូវយើងរើសមកបាទដើម្បីទៅធ្វើ haki នៅសមុទ្រទី2បាទទុកធ្វើ haki អញ្ចឹងណាខ្ញុំ farm level សុកសុកក៏មានប្រូម្នាក់គាត់ហៅឲ្យ fruit អីចឹងខ្ញុំ farm level គ្រាន់តែ farm level គាត់ដើរមកដល់គាត់ហៅឲ្យ fruit តែម្ដងឥឡូវតើបាន fruit អីចាំមើលគ្នាយើងអូ smoke គ្នាយើងតែ smoke ក៏ល្អដែរព្រោះ NPC វាយអត់ត្រូវទេបាទពិតជាអរគុណប្រូម្នាក់នឹងខ្លាំងមែនតែនដែលបានឲ្យ fruit ឲ្យខ្ញុំបាទនិយាយដាក់រដប់ណាខ្ញុំគ្នាយើងលើកទី1គ្នាយើងក្រោយពីយើង eat fruit smoke ហើយយើងធ្វើការទៅ farm level ដូចរដងឥឡូវនេះខ្ញុំបានមកដល់កោះថ្មីហើយខ្ញុំភ្លេច record អាពេលខ្ញុំមកហ្នឹងឥឡូវយើងមកដល់កោះថ្មីហើយបាទយើងធ្វើការដាក់ quest តែម្ដងដាក់អើយយើងមិនទាន់ដាក់ quest ទេបាទយើងមើលសិនមើលសិនខ្ញុំកាត់ត្រួសត្រួសតែម្ដងទៅកាត់អាពេលខ្ញុំ farm level ហើយណាគ្នាយើង។ OK អាកន្លែងនេះខ្ញុំឃើញដាវខ្ញុំឃើញកន្លែងលក់ដាវខ្ញុំមកទិញតែម្ដងទៅទិញឲ្យបានដាវច្រើនអីចឹងដាវនេះគឺកតនាទៀតហើយបាទតែដូរឈ្មោះខាងក្រោយគឺកតនាកតនារហូតគ្នាអើយស្អាឈ្មោះកតនាតែម្ដងតែលើកនេះវាកតនាដែរប៉ុន្តែវាពីរដើមអីចឹងណាវារៀងអែមដាំឥឡូវនេះខ្ញុំគ្រប់ level 40ហើយខ្វះតែ10 level ទៀតទេវីដេអូនេះនឹងបញ្ចប់ហើយគ្នាយើងហើយ level 40នេះគ្មានអីធ្វើទេគឺក្រៅពីដាក់ farm level farm level ហ្នឹងគ្នាយើង level តូចគ្មានធ្វើអីទេគឺ farm level ហ្នឹងឯងគ្នាយើងអើយដាក់ quest យើងធ្វើការដាក់ quest គឺដាក់ quest ខុសOK គ្នាយើងវាយ NPC នេះទៀតគឺបានគ្រប់ level 50ហើយបាទវីដេអូនេះបានបញ្ចប់ហើយគ្នាយើងខ្ញុំអរគុណខ្លាំងមែនទែនសម្រាប់ការទស្សនាពីដើមរហូតដល់ចប់ពីខ្ញុំបាទណូរ៉ាក៏សូមជម្រាបលាតែប៉ុណ្្នឹងហើយគ្នាយើង bye bye។